បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រជាកសិករទូទាំងប្រទេសកម្ពុជាហើយគណៈស្មាល់នេះគឺថ្ងៃរសៀលបន្តិចហើយហើយខ្ញុំបាទសូមធ្វើការឡាយចេញពីកសិដ្ឋាន400ដែលមានទីតាំងនៅភូមិអូរណាឃុំស្រែខ្ទុំស្រុកកៅសីមាខេត្តមណ្ឌលគិរីហើយសូមធ្វើការបង្ហាញអំពីរបៀបសំមេចំណីសម្រាប់មាន់ឬក៏សម្រាប់បក្សីដែលជួយទៅក្នុងការលូតលាស់របស់មាន់ស្រែរបស់យើងឬក៏ជួយទៅដល់ការលូតលាស់បាទសម្រាប់សត្វផ្សេងបាទដែលយើងចិញ្ចឹមជាលក្ខណៈគ្រួសារបងណាបាទដែលយើងចិញ្ចឹមជាលក្ខណៈគ្រួសារហើយនេះគឺជាប្រភេទមេចំណីដែលយើងផ្សំពី5ដុល្លារបាទនេះបងឃើញ5ដុល្លារយើងយកវាមកផ្សំបាទហើយយើងយកវាមកផ្សំមកបាទដើម្បីបង្កើតជាមេចំណីជាតិវីតាមីនមេចំណីជាតិរ៉ែហើយនិងមេចំណីប្រូតេអ៊ីនបងណាបាទ5ដុល្លារតំបន់ខ្លះដែលអត់មានម៉ាស៊ីនក្លុកបងច្បាច់ជាមួយនឹងថាសបានបាទសម្រាប់បំលែងទៅជាមេចំណីបាទហើយក្នុងហ្នឹងសម្រាប់មេចំណីក៏យើងមានការធ្វើនៅបាទនេះគឺជាដែលយើងចាប់ផ្ដើមផ្សំបាទសម្រាប់ជាមេចំណីសម្រាប់មាន់បាទអញ្ចឹងបងប្រុសបងស្រីនៅខាងក្នុងនិងក្រៅប្រទេសបងបងខ្លះគាត់យល់គាត់ឃើញហើយហើយម៉ាស៊ីននេះគឺម៉ាស៊ីនលាយចំណីបាទកោចំណីលាយចំណីហើយនៅក្នុងម៉ាស៊ីននេះគឺយើងធ្វើជាមេចំណីបងណាបាទអញ្ចឹងវិធីសាស្ត្រនៅក្នុងការធ្វើមេចំណីគឺមានជម្រើសច្រើនអញ្ចឹងខ្ញុំបាទសូមធ្វើការឡាយអំពីរបៀបនៅក្នុងការធ្វើមេចំណីជាតិបន្លែជាតិសាច់ហើយនិងជាតិរ៉ែបាទដែលយើងអាចប្រើសម្រាប់មាន់អាចទុកបានអាយុកាលរាប់ឆ្នាំបាទអាចទុកបានអាយុកាលរាប់ឆ្នាំបាទហើយមេចំណីទាំងអស់នេះគឺមានប្រយោជន៍បាទសំខាន់សម្រាប់មាន់សម្រាប់ទាសម្រាប់ព្រាបឬក៏សម្រាប់ជ្រូកហើយនិងប្រភេទសត្វផ្សេងៗទៀតដែលយើងចិញ្ចឹមបាទជាលក្ខណៈគ្រួសារបងណាបាទអញ្ចឹងពេលដែលយើងក្រឡុកជាមួយនឹងម៉ាស៊ីននេះគឺវាម៉ត់ល្អអង្គនេះបាទបាទយើងធ្វើការប្រអប់វាទុកហើយនៅក្នុងហ្នឹងបាទគេហៅថាធ្វើពីចំណីបាទបាទបាទដូចនេះបងណាបាទអរគុណបងសម្រាប់ការចូលរួមចែករំលែកហើយនិងแชร์រូបភាពនេះទៅកាន់បងប្អូនយើងបាទក៏ដូចជាแชร์រូបភាពនេះសម្រាប់បងប្រុសបងស្រីទូទាំងប្រទេសកម្ពុជាបាទនេះគឺរបៀបនៅក្នុងការធ្វើមេចំណីហើយនេះគឺជាប្រភេទស្ករល្ងបាទប្រភេទស្ករល្ងហើយយើងក៏លុកជាមួយនឹងម៉ាស៊ីនកោចំណីនេះលក្ខណៈងាយស្រួលណានៅក្នុងការដែលធ្វើឲ្យវាសប់ល្អហើយហើយយើងផ្សំវាជាមេចំណីបងណាបាទនេះឃើញហើយបាទបាទកាន់លើខាងលើនេះមកបាទនេះឃើញហើយណាបាទគឺយើងផ្សំវាជាមេចំណីហើយយើងប្រអប់វាទុកចឹងមកបាទយើងធ្វើអញ្ចឹងមកយើងប្រអប់វាទុកហើយបងបងអាចប្រើវាបានច្រើនខែបាទហើយវាមាននេះកន្ទក់ដែលយើងជាអាហារចាំបាច់ណាអាហារចាំបាច់ហើយយើងមានអាសូឡាដែលយើងឲ្យវាជាប្រចាំហើយថ្ងៃនេះបងនៅបាត់ដំបងក៏យកអាសូឡា5 10គីឡូបាទកំពុងតែអាសូឡាកំពុងតែធ្វើដំណើរចិត្តទៅតាមផ្លូវហើយហើយបងនៅកំពង់ធំបាទដូចគ្នាហើយបងនៅខាងជាំខ្សានបាទជាំខ្សានបាទខាងព្រះវិហារបាទអានេះគឺយើងប្រើទាំងពុយណាយើងប្រើទាំងពុយនៅខ្ញុំផ្សំវាទាំងពុយតែម្ដងពុយខៀវណាបងបាទយើងធ្វើវាទាំងពុយតែម្ដងអានេះ
គឺយើងផ្សារផ្សំវាបន្ថែមទៀតហើយដោយសារបងគាត់មករៀនតយើងធ្វើឲ្យបងប្រុសមើលដែលគាត់មករៀនតបាទអញ្ចឹងដើម្បីជួយសម្រួលទៅដល់ការងារទាំងអស់នេះគឺបងត្រូវមានម៉ាស៊ីននេះមួយគេហៅថាម៉ាស៊ីនកិនចំណីបាទម៉ាស៊ីននេះគឺម៉ាស៊ីនកិនចំណីឲ្យម៉ត់ហើយបន្តមកទៀតគឺយើងមានម៉ាស៊ីនលាយចំណីហើយចុងក្រោយគឺយើងអាចមានម៉ាស៊ីនសូនចំណីខ្នាតតូចមួយសម្រាប់គ្រួសារបងណាបាទមានម៉ាស៊ីនខ្នាតតូចមួយសម្រាប់គ្រួសារហើយនេះគឺយើងម៉ាស៊ីនកោចំណីនេះគឺមានសារៈប្រយោជន៍ច្រើនបាទនេះយើងអាចកោយើងអាចក្រឡុកអីគឺបានគ្រប់ណាបាទយើងលាយអីផ្សេងផ្សេងគឺបានដើម្បីឲ្យវាចូលជាតិល្អសពល្អហើយយើងទុកវាបានយូរឆ្នាំហើយនេះគឺយើងផ្សំវាអំពីអាសូឡាសុទ្ធតែម្ដងបាទសំវាអំពីអាសូឡាសុទ្ធតែម្ដងហើយយើងត្រៀមយកវាទៅដាក់នៅក្នុងពុយបាទហើយនេះគឺពេលដែលយើងផ្សំហើយវាដូចជាសារនេះគឺយើងផ្សំហើយនៅក្នុងពុយហ្នឹងបាទនិយាយទៅល្ហុងដាក់សំវាអីបាទនេះគឺប្រភេទស្ករល្ងណាបាទនេះយើងចាប់តាមលាយយើងកាត់ហើយយើងដាក់ក្នុងពុយបាទទុកក្នុងពុយបាទឬក៏ទុកក្នុងធុងបេត្រូបាទណាដើម្បីផលិតមេចំណីបាទមេចំណីនេះគឺជួយទៅដល់ការលូតលាស់របស់មាន់បានច្រើនហើយជាពិសេសគឺជួយដល់សុខភាពមាន់ហើយជាមួយទៀតគឺកាត់បន្ថយចំណាយច្រើនលើការទិញចំណីពីផ្សារបាទណាបាទហើយសំណួរសួរថាហេតុអីបានជាយើងចាំបាច់ផ្អាប់អញ្ចឹងព្រោះកាលណាយើងផ្អាប់គឺគុណភាពរបស់វាវាឡើងគុណជាទ្វេដង10ដង20ដង100ដងបងណាបាទអញ្ចឹងវាមានសារៈប្រយោជន៍ច្រើននៅពេលដែលយើងយកប្រើគឺយើងប្រើតែមួយកូនកែវឬក៏យើងប្រើតែ2 3សព្រាគឺរួចនៅក្នុងការលាយចំណីណាបាទហើយសម្រាប់ការធ្វើចំណីហ្នឹងមិនមែនតែមួយមុខនឹងគ្រប់គ្រាន់ទេគឺយើងនៅមានមេចំណីផ្សេងផ្សេងទៀតហើយយើងនៅមានសារធាតុផ្សេងផ្សេងទៀតនៅក្នុងការលាយបាទដើម្បីផ្សំចូលគ្នាឲ្យគ្រប់សម្រាប់សារធាតុមាន់ដែលយើងចិញ្ចឹមសប្តាហ៍ថ្ងៃហើយកសិដ្ឋាន400ព្យាយាមប្រឹងប្រែងរកជំរើសថ្មីថ្មីក៏ដូចជាបទពិសោធន៍ថ្មីថ្មីផ្នែកការចិញ្ចឹមមាន់ស្រែក៏ដូចជាប្រភេទមេចំណីទាំងអស់បាទគឺផ្សំទៅគឺជួយទៅដល់ការលូតលាស់របស់មាន់ហើយជួយទៅដល់សុខភាពរបស់មាន់ហើយធ្វើឲ្យមាន់នឹងឈ្នះជំងឺផ្សេងផ្សេងច្រើនបាទអញ្ចឹងគឺខ្ញុំបាទសូមធ្វើការចែកចំណែកជូនអំពីការធ្វើមេចំណីជាតិបន្លែហើយក៏ដូចជាអាសូឡាបងដឹងស្រាប់ហើយអាសូឡាមានប្រហូតទៅដល់ជាតិសាច់ផងជាតិរ៉ែផងអញ្ចឹងគឺយើងធ្វើអាសូឡាជាចំណីផ្អាប់នេះគឺយើងផលិតវាជាមេចំណីគឺយើងទទួលបាននៅគុណប្រយោជន៍ច្រើនបាទយើងទទួលបាននៅគុណប្រយោជន៍ច្រើនបាទហើយនេះមិនមែនធ្វើតែប៉ុណ្ណឹងទេបងយើងធ្វើម្ដង10គីឡូធ្វើម្ដង5គីឡូផ្សំទុកទៅដាក់នៅក្នុងពុយមួយបាទយើងផ្សំទុកទៅដាក់នៅក្នុងពុយមួយពេលដែលយើងកិនលាយចំណីបាទបន្តមកទៀតយើងក៏លុកជាមួយម៉ាស៊ីននេះហើយយើងដួសវាបន្តិចមកសភាបាយឬក៏កូនមកកូនចានចកឹះអញ្ចឹងណាទៅតាមកម្រិតនៃជំនន់ដែលយើងឲ្យស៊ីប្រចាំថ្ងៃបងនេះឃើញនេះអាសូឡាដែលយើងយកតែការវាទេយកមកដាក់យើងយកមកដាក់នៅក្នុងនេះហើយយើងប្រើជាមួយនឹងស្ករហើយយើងចាប់ផ្ដើមច្របល់គ្នាពេលដែលយើងចាប់ផ្ដើមលាយគឺយើងប្រើម៉ាស៊ីននេះយើងដើម្បីកិនឲ្យម៉ត់អស់ហើយយើងប្រើម៉ាស៊ីននេះដើម្បីវាយចូលកោឲ្យសពហើយចុងក្រោយយើងប្រើម៉ាស៊ីនសូននេះដើម្បីចេញជាគ្រាប់ណាបាទហើយចាប់ផ្ដើមបន្ទាប់ពីមានម៉ាស៊ីននេះគឺជួយសម្រួលមែនតើមន់ក៏អត់សូវមានបញ្ហារឿងស្ទះកែណែនគេការលូតលាស់របស់វាខ្លាំងពីបធន់នឹងជំងឺក៏ខ្លាំងដែរបាទដោយសារយើងប្រើទៅតាមគោលការណ៍ធម្មជាតិច្រើនហើយជម្រើសចុងក្រោយយើងប្រើនៅប្រភេទថ្នាំ
បែបវិជ្ជសាស្ត្រហ្នឹងគឺយើងប្រើតែម្ដងទៅគឺព្យាបាលលឿនទាន់ចិត្តណាហើយរួមទៅគឺឲ្យតែយើងប្រើធម្មជាតិច្រើនសឹងតែអត់មានជួបជំងឺផងខ្លាចតែបងប្រុសបងស្រីគាត់អត់មានវិធានការនៅក្នុងការការពារទេឬក៏វិធានការនៅក្នុងការទប់ស្កាត់ឬក៏បញ្ជៀសអំពីហានិភ័យដែលកើតមានឡើងទៅលើសត្វមាន់បាទហើយព្រឹកមិញគឺចេញអាសូឡាទៅច្រើនមែនតើចូលចង់30គីឡូបាទហើយផ្ញើម្នាក់ម្នាក់យក10គីឡូម្នាក់ម្នាក់5គីឡូម្នាក់ម្នាក់15គីឡូបាទផ្ញើទៅបន្តគ្នាហ្នឹងបងណាបាទហើយអរគុណច្រើនដែលសូមធ្វើការ live ខ្លីៗប៉ុណ្ណឹងណាហើយសូមរងចាំតាមដាននៅវគ្គបន្តទៀតអរគុណច្រើន